My name is Thanarat Jentajarat, CEO of Leculate. Our vision is to become the foundation of fulfilling families. We believe that this can be done by making clean drinking water conveniently accessible. Our long-term goal is to not only focus on the company profit, but also the benefit of people and planet. Our company has fully operated since September 2016 and growing very fast since then. In the near future, we hope that our products will be accessible throughout every village in Cambodia. ក្នុងក្រុមហ៊ុនលើកូលែនដើម្បីឲ្យខ្លាយទៅជាមូលដ្ឋានគ្រឹះនៃការជួយបំពេញសុភមង្គលជូនគ្រួសារក្រុមហ៊ុនយើងខ្ញុំមានគោលដៅរយៈពេលវែងចំនួន 3 ទី 1 គឺការពង្រឹងគុណភាពផលិតផលទី 2 គឺការពង្រីកតំបន់ចែកចាយឲ្យបានទូលំទូលាយទូទាំងប្រទេសនិងទី 3 គឺការចូលរួមចំណែកក្នុងសកម្មភាពសង្គមនិងសប្បុរសធម៌ ក្រុមហ៊ុនលើកូលែន มันផ្ដោតសំខាន់ទៅលើតែការលក់មួយមុខប៉ុណ្ណឹងទេប៉ុន្តែអ្វីដែលសំខាន់គឺក្រុមហ៊ុនតែងតែរក្សាទំនាក់ទំនងល្អជាមួយអតិថិជនដោយការស្វែងរកដំណោះស្រាយផ្សេងៗជូនពួកគាត់នៅពេលដែលគាត់ជួបបញ្ហាដើម្បីឲ្យការសហការរលូនទៅមុខទាំងអស់គ្នា ចាទឹកលើកន្លែងនេះលក់ដាច់ គុណភាពវាល្អអាចទទួលយកបាន វាសមរម្យតម្លៃវា Right now we have expanded to Si Sopon, Phathabong, Versat, Poipet, Phnom Penh and Kampong Cham.